ទស្សនារឿងភាគថ្មីៗជាច្រើនទៀតនៅលើប្រព័ន្ធទូរទស្សន៍ខ្សែការ PP CTV ទំនាក់ទំនងឥឡូវនេះដើម្បីទទួលបានព័ត៌មានលម្អិតជម្រាបលោកអបរាជការងាររួចហើយបើមនុស្សម្នាក់សុទ្ធតែដូចឯងយ៉ាងចឹងឲ្យឯងនិយាយស្អីគឺនិយាយនឹងឲ្យឯងធ្វើអីធ្វើនឹងអញ្ចឹងក្នុងលោកនេះគឺពិតជាមានសន្តិភាពខ្លាំងណាស់តែបើជាមានមនុស្សមិនស្គាល់កលៈទេសៈពិតជាសមនឹងស្លាប់ណាស់ស៊ីជោយ៉ាងមិនទៅហើយរៀបចំរួចហើយធានាថាមិនអាចបង្ហាញខ្លួនទៀតទេស៊ីជោម្នាក់នេះទុកថាមានប្រយោជន៍ទុកគេសិនទៅចាំពេលដំណឹងស្ងប់ស្ងាត់ហើយចាំរៀបចំទៀតទៅបាទលោកអបរាជឆ្លៀសវៃបងប្រុសសៀចោះពិតជាមនុស្សក្នុងសំណាក់ជាគួរទីពួកបានដេញតាមហើយមកកន្លងបញ្ចាស់សួយគាត់ដឹងពីដំណើររបស់សៀចោះអញ្ចឹងអ្នកយាមនៅសំណាក់ជាគួរបានប្រាប់ថាមកដឹងនៅក្រោមការបង្ខំសួររបស់ពួកទើបនិយាយចេញមកអញ្ចឹងគឺចម្លែកណាស់មនុស្សអ៊ីវិនហ៊ូននេះកលិចកលោចខ្លាំងណាស់សៀវជោះក៏ជាសាក់សៃសំខាន់ទៀតគេគាត់តាមម្ដងថ្នាក់អាចប្រាប់ពីដំណឹងរបស់សៀវជោះទេជីឡោះនាងគិតថាមានល្បិចមែនដែរទេតែលោកពុកបានដឹកនាំកងទ័ពក្នុងសំណាក់ទៅអស់ទៅហើយបើគ្មានលេខបញ្ជាអំពីព្រះអង្គទេក៏មិនអាចចល័តកងទ័ពបានដែរណែមានមនុស្សម្នាក់ទៀតដែលអាចជួយបានអរឆាប់ឡើងអរឆាប់ឡើងvì vò hơi đỏ thôiពុកមណៃទីពុកមណៃទីពុកប្រហែលពេកសំណាងល្អដែលពួកឯងនៅទាន់ពេលនេះដោយសារតែជាឡនដឹងល្បិចពីពួកវាទើបសុំឲ្យលោកចាស់ជួយអេយ៉ាយ៉ាចូលThank you.
ឆ្លងឆ្លងឆ្លងដាច់ជាក្រាច់ជើងហើយមិនអីទេដាស់តែខ្ញុំគ្រានាងអង្គុយសិនទៅនេះជាកន្លែងអីតើមិនដឹងទេពេលនេះមានចិត្តងឹតទៅហើយមើលទៅពួកជើងអាចចាញ់ទៅមិនបានទេលោកនេះអាចចូលម្នាក់នោះរត់បានដល់ក្រោយចង់ចាប់គេទៀតគឺពិបាកហើយជិលោនាងគិតច្រើនយ៉ាងនេះគ្មានប្រយោជន៍នោះទេនាងសម្រាប់នៅទីនេះតែស្ងប់ចិត្តទៅខ្ញុំទៅខាងនោះរើអស់ចាំមកចាំព្រឹកស្អែកចាំយើងចេញទៅវិញជាឡោហើយបានជានាងនិយាយពេលទៅនេះអ៊ីវ៉ាន់ហូរំដៃជាមួយសេជោរៀបចំអន្ទាក់ច្បាស់ខ្លាំងណាស់ក៏មានចិត្តចង់សម្រាប់គ្រួសារយ៉ាងដែរមិននេះលោកពូយ៉ាងក៏ត្រូវរបូតដែរគឺខ្ញុំនាំទុកដល់ពូលើជាឡោកុំគិតបែបនេះអីអាចងរៃអ៊ីវ៉ាន់ហូនោះគេមានមហិច្ឆតាគេសាងអំពើអាក្រក់លោកម្ចាស់វួយគូនិងលោកម្ចាស់ឈូគូគឺជាមន្ត្រីដ៏ស្មោះត្រង់ទោះបីជាគ្មាននាងក៏គ្រូសាយ៉ាងយើងក៏មិនបណ្ដោយឲ្យគេធ្វើអ្វីបានដែរគង់តែមានកម្លាំងទ័ពគ្រូសាយ៉ាងចាត់ការគេបានដែរនៅប្រកាសលងលំគេមែនពេលដែលខ្ញុំនៅទៅនៅក្នុងវិហារជួបជាមួយនឹងដូនជីគាត់ក៏ចេះលងលំខ្ញុំដែរអញ្ចឹងតាំងពីទៅមកលោកមិនបាននៅក្បែរខ្លួនឪពុកម្ដាយទេខ្ញុំកាលមកមិនយូរប៉ុន្មានដូនជីក៏និយាយថាវាសនារបស់ខ្ញុំពិតជាចម្លែកមិនអាចចិញ្ចឹមនៅខាងក្រៅបាននោះទេពុកម៉ែរបស់ខ្ញុំក៏ទ្រាំនឹងការឈឺចាប់ក៏បញ្ជូនខ្ញុំចេញទៅប៉ុន្តែអ្វីគ្រូសាស្ត្រគង់តែមាននោះទេពេលខ្ញុំនៅក្មេងម៉ែក៏តែងតែនាំខ្ញុំទៅឲ្យធូបនៅវិហារបាយមដែរហេតុអីមិនអាចឃើញលោកអញ្ចឹងខ្ញុំស្នាក់នៅសំណាក់តូចជាមួយដូនជីក្រៃមកដូនជីក៏តែងតែនាំខ្ញុំដើរលេងគ្រប់ទីកន្លែងចែកបបោចែកថ្នាំជួយដល់ប្រជារាស្ត្រគឺអញ្ចឹងសោះហេតុនេះលោកមានមេត្តាស្លូតបូតយ៉ាងនេះជិលោនាងសរសើរខ្ញុំពេកហើយអស់ត្រាជិលោនាងនឹងលោកម្ចាស់លោកគូគឺចិត្តដឹងនឹងគ្នាណាស់មែនទេថ្ងៃនេះដែលសាតាគេចេញមុខជួយទីខ្ញុំនឹងលោកម្ចាស់លោកគូហើយនឹងការចាំចំណិតភេទឲ្យស្គាល់គ្នាតាំងតែពីតូចមកក្រៃមកពួកគេតាំងតែចាញ់ច្បាំងក៏កម្រោះជួបគ្នាតែជិលោត្រេកចិនហើយអ
ៅរបស់នាងស្គួតហើយបានហើយបានហើយឆាប់យឺតយ៉ាងទៀតតែថ្ងៃស្អែកនៅមានរឿងជាច្រើនទៀតឆាប់សម្រាប់តែជាឡោខ្ញុំនឹងថាប្រហែលថ្ងៃនេះនាងឆ្លងកាត់ការស្លាប់រស់បាក់បដោជាអ្នកផ្សេងវិញនោះគឺចិត្តលែងចង់រស់ហើយតែនាងនៅត្រឹងមុំយ៉ាងនេះមិនបានផ្ដល់ឱកាសឲ្យខ្លួនឯងខ្ញុំដឹងអ្វីដែលខ្ញុំធ្វើដើម្បីនាងនោះគឺវាមិនច្រើននោះទេប៉ុន្តែខ្ញុំជាយាមនាងផ្អែកឲ្យអពីលទ្ធភាពអ្វីដែលប្រពុតអប់រំគឺជាក្តីស្រឡាញ់តែពេលនេះខ្ញុំយល់ថាក្តីស្រឡាញ់របស់ខ្ញុំក្នុងចិត្តរបស់នាងគឺមានមនុស្សម្នាក់នៅក្នុងខួរក្បាលហើយចង់ល្អចំពោះគេស្មោះត្រង់ហើយចង់កំដរគេមុននឹងក្រោយក៏ឈឺចាំគ្រាន់តែសង្ឃឹមថាគេម្នាក់នោះអាចនឹងជាជាលើខ្ញុំរុករកនៅមន្ទីរម្ដងទៀតបើមានដំណឹងគឺឆាមេរីកាភ្លាមបាទទៅទៅអាចង់អាចង់អូនមកធ្វើអីអឺបងត្រូវរបួសហើយខ្ញុំបារម្ភពីបងគឺមករកបងហ្នឹងណាអញ្ចឹងអូនបានឃើញហើយអាចទៅវិញបានអាចង់អាចង់ខ្ញុំដឹងថាបងនៅខាងនឹងខ្ញុំតែខ្ញុំស្មានមិនដល់ថាលោកម្ចាស់អួយគឺមានរឿងនៅក្នុងជប់នោះទេមនុស្សស្លាប់មិនអាចរកបានទេអូនមិនចាំបាននិយាយទៀតទេបងនឹងមានការធ្វើធូរទៀតតែរឿងស្អីតែគ្រាន់តែជារឿងរបស់ទូគូជាឡាតែប៉ុណ្ណោះបងស្មានតែខ្ញុំមិននិយាយខ្ញុំមិនដឹងអីឯង
ម្សិលមិញគេបាត់មករកបងបងមិននិយាយច្រើនកັບសាំងនឹងគ្រោះថ្នាក់ភ្លាមពេលនេះបងរបោះហើយខ្ញុំមកមើលបងបងបានធ្វើបែបនេះចំពោះខ្ញុំបងដឹងទេនៅក្នុងកែផ្នែករបស់ខ្ញុំរឿងរបស់បងគឺរឿងធំប៉ុណ្ណេះតែនៅក្នុងកែផ្នែករបស់បងមានតែតូចគូជាឡោះតែប៉ុណ្ណោះទេតែសំខាន់ហេតុអីបានជាបងធ្វើបែបនេះចំពោះខ្ញុំបានណាអាសឺអាសុងអូនជាពលាងរបស់នគរបៃទើបអត់ត្រាំមកដល់ពេលនេះបើសិនជាអូនបកកលរឿងហេតុនោះដូច្នេះកុំបន្ទោសបងអាសុងខ្ញុំនិយាយម្ដងទៀតទេខ្ញុំដឹងថាបងរៀបការជាមួយខ្ញុំក្រំតាជាមង្គលការនៃនគរតាំងពីតែប៉ុណ្ណោះបើអូនបានដឹងអំពីធាតុពុតមង្គលការយើងអញ្ចឹងអូនត្រូវរៀនចេះអត់ធ្មត់ចំណែកមនុស្សដែលបងស្រឡាញ់នោះគឺជារឿងរបស់បងទេអូនមិនបាច់សួរច្រើនទេខ្ញុំក៏ជាពលាងទាំងមូលខ្ញុំអន់ជាងគេត្រង់ណាដែរអូនល្អគ្រប់យ៉ាងតែអូនមិនជាគេទេអាចងអាចងអ្នកស្រីអ្នកស្រីមិនអីទេអ្នកស្រីខ្ញុំបានបកលបាត់ដងតើគេដែរផ្ទាល់គេបាច់ជាឈួតលីលីជាមួយនឹងស្រីផ្សេងដល់ថ្នាក់នេះតើខ្ញុំបានធ្វើអ្វីខុសទេគេប្រទះស្រឡាញ់គេតែប៉ុណ្ណោះខ្ញុំមិនសមនឹងថោកទាបដល់ថ្នាក់នឹងទេតើបើជារៀបការមិនមែនជាបំណងរបស់គេតែយ៉ាងណាក៏ខ្ញុំជាមនុស្សដែលត្រូវរស់ជាមួយនឹងគេអស់មួយជីវិតដែរតែគេចំពោះខ្ញុំបើមិនមែនគ្មានមេត្តាទេកុំរំលឹកទូកោជាឡានាងធ្វើឲ្យខ្ញុំស្អប់នាងយ៉ាងនេះហេបងធំបងធំនៅណាអ្នកប្រុសធំអ្នកប្រុសនៅនេះជាឡអ្នកប្រុសនៅណាអ្នកប្រុសធំនៅនេះជាឡអ្នកប្រុសធំអ្នកប្រុសធំនៅណាអ្នកប្រុសធំនៅនេះជាឡអ្នកប្រុសធំអ្នកប្រុសធំនៅនេះជាឡអ្នកប្រុសធំមកប្រយ័ត្នផងអ្នកប្រុសធំនៅនេះជាឡអ្នកប្រុសធំបងធំនៅនេះជាឡបងធំអ្នកប្រុសអ្នកប្រុសធំនៅនេះជាឡអ្នកប្រុសធំបងទី2បងទី3បងធំឆាំនេះឆាំនេះបងធំបងធំពួកបងមិនអីល្អហើយដល់យើងជិះឡងយ៉ាំអីហើយតើគ្នាគ្នាទៀតយ៉ាំអីទៅហើយខ្ញុំមិនអីទេចាប់ផ្សេងជាប់បានហើយណាពេលពួកយើងត្រឡប់ទៅវិញចាំពិភាក្សាគ្នាទីពួកប្រហែលជាអន្តរសាហើយពួកឡើងសាបនាការហើយបងប្រុសប្រងមានបន្ទូលថាថ្ងៃនេះនឹងពិភាក្សារឿងក្តីរបស់លោកម្ចាស់វួយគូទៀតតែមិនដឹងថាលទ្ធផលជាម៉េចទេទៅវិញសិនទេមិនក៏មានរឿងកើតឡើងអញ្ចឹងឬមិនក៏មនុស្សក្នុងសំណាក់សត្វតែគ្មានបានការព្រះអង្គសំណាក់ជីវគូនមានភ្លើងឆេះសាកសពរបស់លោកម្ចាស់វួយគូត្រូវគេបំផ្លាញសាសីសៀជក៏មិនដឹងទៅណាទូបង្គំគិតថារឿងនេះមិនបាច់ស៊ើបទៀតទេទូបង្គំសូមឲ្យព្រះអង្គធ្វើតាមផលតាមដែលមានស្រាប់នោះកាត់ទោសទូគូសិញព្រះអង្គមិនបានជាដាច់ខាតរឿងនេះកើតមានការប្រែប្រួលម្ដងហើយម្ដងទៀតទូលមកគុំគិតថាគឺមានមនុស្សមានចិត្តលាក់បំពួនមានបំណងមិនល្អរារាំងពួកទូលមកគុំសើរឬក្តីទូលមកគុំសុំឲ្យព្រះអង្គព្រះដំរិះតាមការគួរព្រះអង្គមានរីកបញ្ញាញាណសើររឿងក្តីអីទៅរឿងក្តីនេះច្បាស់លាស់ទៅហើយតាសីនៅផតតាំងទាំងអស់ថ្ង
្ងៃនោះគឺបានចេញទៅក្នុងសំណាក់ជឿគួនហើយឬមួយគឺជាការលេងសើចលោកចៅក្រមធំឬមួយក៏លោករកឃើញផោះតាងស្អីថ្មីពេលវេលាមានកំណត់ទូលមកគុំមិនទាន់សួរចម្លើយទេក្រាបទូលព្រះអង្គទូលមកគុំយល់ថារឿងនេះពោពេញទៅដោយចំណុចសង្ស័យសូមព្រះអង្គទុកពេលប្រមាណថ្ងៃទៀតឲ្យសំណាក់ជាគុណស៊ើបពីការពិតក្រាបទូលព្រះអង្គទូលមកគុំយល់ថាលោកម្ចាស់កើនិយាយមិនត្រូវទេឬមួយក៏ថ្ងៃណាដែលរកផោះតាងថ្មីមិនឃើញថ្ងៃនោះគឺមិនកាត់ក្តីទេបើសិនជាបែបនេះពួកប្រជារាស្ត្រនៅក្នុងលោកគឺសន្តិសង្ស័យពីសមត្ថភាពរបស់សំណាក់ឈឺគួនហើយគឺរត់តែអាចសង្ស័យពីអំណាចព្រះអង្គថែមទៀតផងដូច្នេះសូមព្រះអង្គទ្រង់ព្រះតម្រិះឲ្យល្អលោកម្ចាស់ហួងនិយាយត្រូវណាស់បើគ្មានផតតាងថ្មីទៅហើយទុកថាមានទោសទៅជាទូគូសិងនឹងចៅគួយធ្វើខេតមន្ត្រីធំក្នុងរាជការតាមច្បាប់ត្រូវប្រហារជីវិតទាំងគ្រួសារក៏ចង់ទៅវិញណាបែរជាមិនយល់ទេមិនក៏មានរឿងចង់កើតឡើងក្រាបទូលព្រះអង្គអន្តរ័យក្នុងសារសង្ងាត់គឺលោកម្ចាស់គូឈូរកឃាតករធ្វើឃាតលោកអូបរ៉ាចម្លើយក៏សរសេរដោយលោកម្ចាស់ឈូគូម្នាក់ឯងពីដើមដល់ចប់គ្មានបតាដោយលោកម្ចាស់វួយគូចូលរួមក្នុងផែនការដើមផ្ទាល់ទេថ្មីត្បិតតែមិនអាចបញ្ជាក់ថាលោកម្ចាស់វួយគូគ្មានទោសតែក៏មិនអាចបញ្ជាក់ថាគាត់ច្បាស់ជាមានទោសនោះដែរមនុស្សដែលមិនអាចសម្រេចថាមានទោសឬអត់មិននឹងអាចសម្លាប់ដល់អ្នកផ្ទះបានទេព្រះអង្គមិនអាចសម្លាប់ដោយអយុត្តិធម៌បានទេមិនអាចសម្លាប់ដោយអយុត្តិធម៌បានទេលោកចៅក្រមទីណាជួយលោកចៅក្រមទៅសំណាក់ពេទ្យព្រមទៅបានលោកម្ចាស់វួយគូគ្មានផលតាមច្បាស់លាស់ទៅហើយនោះអ្នកផ្ទះក៏មានទោសមិនស្លាប់ដែរគឺនិរទេសគេទៅឲ្យឆ្ងាយពាន់ជួចទុកថាជាការព្រមានចំណែកលោកម្ចាស់ឈូគូក៏គ្មានផលតាមដែលធ្វើឃាតលោកអបរាជដូចគ្នាទោសមកដល់អ្នកផ្ទះទេត្រូវនិរទេសមកពាន់ជួចដូចគ្នាអស់លោកទាំងអស់គ្នាធ្វើយ៉ាងម៉េចដែរព្រះអង្គមានព្រះបញ្ញាញាណព្រះអង្គមានព្រះបញ្ញាញាណឆ្ងាយពីខ្ញុំហើយអ្នកតារបស់ខ្ញុំត្រូវនៅតែខ្លួនទាំងអស់ពីពេលនេះតែនៅពីក្រៅខ្នងខ្ញុំគ្មានមនុស្សម្នាក់ទេខ្ញុំមិនហ៊ានដួលតែជាឡោខ្ញុំដឹងថានាងខំប្រឹងអស់ពីលទ្ធភាពនាងប្រកាសជារឿងមមខ្ញុំជឿថារឿងនេះនឹងមានការប្រែប្រួលជាឡោតាមពិតខ្ញុំស្អប់ខ្លួនឯងតែមិនអាចទទួលយករឿងទៅនេះតែខ្ញុំក៏ចាននាងយល់ពេលនេះនាងមិនមែននៅម្នាក់ឯងនោះទេនាងក៏នៅមានខ្ញុំទីន
ហើយនឹងមានពួកយើងជួយរំលែកទុកឲ្យនាងទីនលោកតាវិញចុះមនុស្សម្នាក់ម្នាក់សត្វតែមានផ្លូវដែលខ្លួនឯងត្រូវដើរខ្ញុំចង់គិតមើលបន្តិចសិនរបស់ជើងរបស់នាងមិនទាន់ជីកុំភ្លេចបាត់ឋានផងសាយ៉ាងដាក្របកលៃខ្ញុំអរគុណខ្លាំងណាស់តារឿងរ៉ាវដល់ដំណាក់កាលនេះហើយខ្ញុំជាមនុស្សស្រីម្នាក់ខ្ញុំគ្មានលទ្ធភាពស្រេចស្រាំងទេមានតែស្លាប់រស់ជាមួយអ្នកផ្ទះប៉ុណ្ណោះអ្នកម៉ែអាយុច្រើនហើយសុខភាពខ្សោយឈឺច្រើនខ្ញុំនឹងកំដោះអ្នកម៉ែបងប្រុសនិងអ្នកបងនៃរដ្ឋជាមួយគ្នាមិនថាផ្លូវខាងមុខយ៉ាងម៉េចនោះទេក៏មិនអាចបែកគ្នាដែរខ្ញុំបានសម្រេចចិត្តហើយលោកប៉ុកនៅរស់បានចាប់ពាក្យពួកយើងហើយពេលនេះខ្ញុំយកសម្បត្តិធ្វើជាផោតាងយល់ព្រមផ្ដាច់ពាក្យដល់ខ្លួនឯងអ្វីដែលខ្ញុំចំពាក់គ្រួសារយ៉ាងគឺច្រើនពេកហើយមិនអាចនាំទុកដល់ពួកលោកបានទៀតទេសូមឲ្យលោកឆាប់រកគូប្រែងល្អផ្សេងទៀតគ្រួសារយ៉ាងតមូលអាយុវែងសំណាងល្អបានមានជាតិក្រៅខ្ញុំអំណាចរបស់គ្រូសាស្ត្រយ៉ាងខ្ញុំប្រកាសជាតបស្នងវិញទស្សនារឿងភេទថ្មីៗជាច្រើនទៀតនៅលើប្រព័ន្ធទូរទស្សន៍ខ្សែ KPPC TV ទំនាក់ទំនងឥឡូវនេះដើម្បីទទួលបានព័ត៌មានលម្អិត